Ieng Thirith trâu krom krusa dak chênh pi sala kdai khmae krohom doy rut yun van dal min kanchok khmae bat chet ka pi rusil maung 1:45 niti neu thngai atit ni doy kech chênh pi ka rung cham yok podamien ning thot rup phiep robos krom neak kasat luk dam suvanarom prathean phnaik kech ka sathirana robos sala kdai khmae krohom ban prab nerie ka podamien krai pi ka chak chênh robos chun chop chaut Ieng Thirith tha ka doh leng ni ដោយភ្ជាប់ជាមួយនឹងលក្ខខណ្ឌបណ្ដោះអាសន្នត្រូវការកម្ពុជាបានសម្រេចដោះលែងជនជាប់ចោលលោកសៃអ៊ីនធឺណិតដែលមានលក្ខខណ្ឌភ្ជាប់ជាមួយលក្ខខណ្ឌទៅនោះគឺថាទី1ជនជាប់ចោលត្រូវជួលដំណឹងទៅអង្គធម្មជាតិវិសាមញ្ញក្នុងតុលាការកម្ពុជាទី2កន្លែងដែលខ្លួនស្នាក់នៅហើយមិនត្រូវផ្លាស់ប្ដូរទីលំនៅដោយមិនមានការអនុញ្ញាតពីអង្គធម្មជាតិឡើយទី2គឺថាជនជាប់ចោលត្រូវប្រគល់លិខិតឆ្លងដែននានា ហើយមន្ត្រីចេញក្រៅព្រមទល់ដែលដីនៃប្រជាជនកម្ពុជាទេហើយចំណុចទី3គឺថាជនជាប់ចោតត្រូវគោរពតាមនីតិការកោះដែលចេញដោយតុលាការមេធាវីរបស់អៀងធីរិតលោកផាត់ភៅសៀងបានប្រាប់ឲ្យដឹងថាកូនក្តីរបស់ខ្លួនត្រូវបាននាំទៅកាន់ផ្ទះរបស់គាត់នៅជិតវត្តស្វាយពពែសង្កាត់ទន្លេបាសាក់ក្រុងភ្នំពេញ Young man June, then I say, can't got a moon chap cloon, no pumping. Ieng Thirith, are you pet subchinam? Three chap cloon, the crunk the crump pumping, carpet chnam people ហើយបានស្នើឲ្យមានការដោះលែងអៀងធីរិតដោយមានលក្ខខណ្ឌច្បាស់លាស់លោកហុងកំសួនមេធាវីមួយរូបតំណាងឲ្យដើមបណ្ដឹងរដ្ឋប្រវេណីបានលើកឡើងថាកូនក្តីរបស់គាត់យ៉ាងហោចណាស់ចំនួន4នាក់ដែលសុទ្ធសឹងជាជនរងគ្រោះនៅក្នុងសម័យខ្មែរក្រហមបានប្រតិកម្មយ៉ាងខ្លាំងចំពោះការដោះលែងអៀងធីរិតនៅថ្ងៃនេះគេខឹងគេថាដំណើររឿងដែលខំប្រឹងចូលរួមអត់បានសំណងបានអីហើយ លោកដាគេថាតឡាការនេះគឺខុបខិតដោះលែងមនុស្សអញ្ចឹងគេខឹងរឿងថាធ្វើការដោះលែងដោយមិនប្រកាសពីហេតុផលជាសាធារណៈរបស់ការសម្រេចតឡាការកំពូលនេះកាលពីថ្ងៃប្រហោះលោកជុំមីអតីតអ្នកទោសគុកទួលស្លែងបានចាត់ទុកថាការដោះលែងអៀងធីរិតគឺជារឿងមិនត្រឹមត្រូវនិងមិនសមហេតុផលក៏ប៉ុន្តែក្រុមអ្នកជំនាញច្បាប់អន្តរជាតិចាត់ទុកថានេះគឺជានីតិវិធីច្បាប់ ដែលមិនអាចចាប់បង្ខំជនជាប់ចោតដែលមិនមានសតិស្មារតីគ្រប់គ្រាន់ឲ្យចូលរួមការកាត់ទោសទៅលើខ្លួននោះទេ២រាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA